chân chín mía mì mình tố mô rí nâng chân chín lô liệt các bàn mở nạ trọc bán kê rốc hơi nợ kỳ nông thả cúng khá rì gô phá chân chín mía mì mình tố mô rí chlạ chọp lô liệt các bàn cứ chia vật thốc mùi kỳ nông châm nông vật thốc bà ràn tiền bàm bún nê dục xa máy mẹ châm xa máy នឹងក្រោយយកសម័យកណ្ដាលត្រូវបានគេរកឃើញនៅក្នុងសហគមន៍ខារីកូហ្វាហើយត្រូវបានរក្សាទុកជាការរំលឹកពីភាពជាមិនផុតនៃការស្លាប់ពាក្យថាមានមិនតូមូរីគឺជាពាក្យឡាតាំងដែលមានន័យថាចាំថាអ្នកត្រូវតែស្លាប់ក្នុងចំណោមវត្ថុដែលមិនអាចកាត់ថ្លៃបានមានដូចជាមាសប្រាក់និងវត្ថុដាក់ដាំ 2ត្រូវបានគេស្គាល់អត្តសញ្ញាណនៅក្នុងប្រទេសវែលវត្ថុទាំង9នេះរកឃើញដោយអ្នករុករកដែកនៅតំបន់នោះហើយត្រូវបានត្រមន្ទីជាតិវែលប្រកាសជាកំណត់ទ្របរបស់ជាតិតាមការសន្និដ្ឋានវត្ថុទាំងនោះជាកម្មសិទ្ធិរបស់អ្នកមាននៃសង្គមវែលនាសតវត្សទី9ដល់ទី12នៃគ្រិស្តសករាជ ចិនជិនមាសដែលមានឈ្មោះថាត្រេសឺត្រូវបានគេរកឃើញដោយប្រើឧបករណ៍ចាប់យកសមាសធាតុដែកម្យ៉ាងដែលមានឈ្មោះថាដាវីតបាល់ហ្វ័រតៃខាងលើធ្នឹមធ្លាក់រៀបស្មើក្រុមអ្នករដ្ឋមន្ត្រីជាតិវែលដែលហៅវត្ថុបុរាណនេះថាលូលីក្បាលមរណៈដោយដាក់បញ្ចូលជាមួយនឹងដានៃស្រោមសម្បត្តិ ពួសរហើយរូបរលាក្បាលនេះចារឹកអក្សរបិទចំវិញនៅក្នុងទម្រង់ជាអក្សរត្រេតតូចរៀងជារង្វង់យោងទៅតាមត្រមន្ទីជាតិវែលបានឲ្យដឹងថាសិលាចារឹកនេះជាស្ទីលនៃលលាក្បាលធ្លាក់នឹងអក្សរត្រេតដែលបង្ហាញថាចិញ្ចៀននេះមានអាយុកាលចន្លោះពី 1550ដល់1650ឆ្នាំលោកវិជ្ជមរិទ្ធម៉ាករ៉េបណេវអនុប្រធានផ្នែកប្រមូលនិងស្រាវជ្រាវនៅឯត្រមន្ទីជាតិវែលបាននិយាយថានេះគឺជាឧបករណ៍ដ៏កម្រនៃចិញ្ចៀនធូដូឬដើមមីមិនតូមូរីដែលមានភស្តុតាងច្បាស់លាស់ ដោយឆ្លុះបញ្ចាំងពីសម័យកាលគំរូសិលាចារឹកដែលទទួលស្គាល់ពីភាពខុសគ្នារវាងភាពអត្តប្រយោជន៍នៃជីវិតព្រមទាំងបង្កើនចំណេះដឹងរបស់យើងអំពីអរិយាបថមនុស្សនៅដើមយុគសម័យនោះមកដល់សម័យទំនើបនេះក្នុងចំណោមការរកឃើញផ្សេងទៀតបានចុះបញ្ជីដោយស្រៈមន្ត្រីជាតិវែលនៅសប្តាហ៍នេះវាគឺជា ខត្តបានប្រាក់នៅយុគសម័យមជ្ឈិមសម័យ1រួមមានកំណប់ប្រាក់កាក់ប្រាក់ធូដូតនិងរនាំងប្រាក់នាយកសម័យកណ្ដាលត្រូវបានរកឃើញដោយលោកគ្រីសផាខិននិងលោកសូហេនរីខណៈពេលដែលលោករកឃើញនៅក្នុងសហគមន៍កាលពីខែមេសាឆ្នាំ 2019កាក់ទាំងនោះគឺបង្ហាញពីរាជការរបស់ អេតវីតទី 3 និងរីឆាតទី 2 ចន្លោះឆ្នាំ 1327 ដល់ឆ្នាំ 1399 ដែលមានតម្លៃសរុប 20 កេសវាជាប្រាក់ស្នូលប្រហែលជា 50 ថ្ងៃសម្រាប់ពាណិជ្ជកម្មជំនាញហើយគេកប់សម្រាប់ការរក្សាសុវត្ថិភាពនៅចុងសតវត្សទី 14 ក៏ប៉ុន្តែមិនត្រូវបានរកឃើញដោយម្ចាស់របស់វាឡើយ ដោយឡែករដ្ឋមន្ត្រីវ៉ៃយាដែលទៅទៅនឹងបើកថ្មីវិចិត្រសាលសិល្បៈបណ្ណាល័យមួយនៅទីក្រុងបារីខុនសង្ឃឹមថាទទួលបានកាក់មាសបរិមាណច្រើនក៏ប៉ុន្តែអ្នករកស៊ីកាក់មាសមានតិចតួចណាស់ដែលគេរកឃើញនៅភាគខាងត្បូងនៃប្រទេសនេះកាលពីខែឧសភាឆ្នាំ
ទាក់ទងជាមួយនឹងអត្ថបទសារព័ត៌មានខាងលើនេះជាដល់ទីបញ្ចប់ហើយគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិមិត្តអស់គ្នានៅឱកាសក្រោយជាបន្តទៅទៀត